ជប៉ុនជាទីដែលរដ្ឋាភិបាលបានធ្វើកំណែទម្រង់ដ៏ធំបំផុតមានដែលមាននយោបាយការពារជាតិថ្មីដែលរដ្ឋាភិបាលជប៉ុនទើបតែអនុម័តនៅថ្ងៃសុក្រនេះគឺការបង្កើនថវិកាកងទ័ពជប៉ុនឲ្យដល់ 2% នៃផលិតផលនៅក្នុងស្រុកសរុបសម្រាប់រយៈពេល 5 ឆ្នាំទៅមុខពោលគឺ២ឆ្នាំក្រោយរហូតដល់ឆ្នាំ 2028 សប្តាហ៍នេះសេចក្តីជប៉ុនមានកញ្ចប់ថវិកាជាតិតំណាងឲ្យ 1% នៃផលិតផលនៅក្នុងស្រុកសរុបក៏ប៉ុន្តែសម្រាប់រយៈពេល 5ឆ្នាំទៅមុខថវិកាកងទ័ពជប៉ុននឹងមានប្រមាណ 300 ដុល្លារនេះគឺដើម្បីទៅផ្លាស់ប្តូរយុទ្ធសាស្ត្រកងទ័ពរបស់ខ្លួនមួយចំនួនដែលមានដូចជាបង្កើនសមត្ថភាពវាយប្រហារតបវិញទៅតាមគោលនយោបាយកងទ័ពថ្មីជប៉ុនគឺអាចទិញផលិតមីស៊ីលដែលអាចមានសមត្ថភាពវាយប្រហារដល់ទីតាំងបាញ់ចេញមីស៊ីលរបស់សត្រូវគោលដៅរបស់ជប៉ុនគឺចង់បានមីស៊ីលដែលអាចបាញ់ទៅដល់ទីតាំងឆ្ងាយៗដូចជាឆ្នេររបស់ចិនហើយនិងកូរ៉េខាងជើងដែលជប៉ុនចាត់ទុកជាប្រភពគំរាមកំហែងសន្
មីស៊ីលបណ្ដាច់របស់អាមេរិក ឈ្មោះ Tomahawk ចំនួន 500 ដើម ហើយ នឹង មីស៊ីលបាញ់ចម្ងាយ ឆ្ងាយ ប្រភេទ SM6 ជាច្រើន ដើម ផ្សេង ទៀត ចំណុចទី 2 គឺការអភិវឌ្ឍ មីស៊ីល Hypersonic តែតាមគោលនយោបាយការពារជាថ្មី ជប៉ុន គឺចង់ពង្រាយ មីស៊ីលបណ្ដាច់ឆ្ងាយ ឆ្ងាយ ឲ្យបាន 1000 ដើម ដើម្បីធ្វើដូច្នេះបានបាន ជប៉ុន ត្រូវតែកែលម្អ មីស៊ីលប្រឆាំងកប៉ាល់ចម្បាំង របស់ខ្លួន ប្រភេទ 12 ហើយសប្ដាហ៍ថ្ងៃនេះ សុចនិត មីស៊ីលបណ្ដាច់ ដែលផលិតដោយ ក្រុមហ៊ុន ជាតិ ជប៉ុន Mitsubishi គឺអាចមានសមត្ថភាព វាយប្រហារ នៅក្នុងរយៈ ចម្ងាយតែ 200 គីឡូម៉ែត្រតែប៉ុណ្ណោះ ថវិកាកងទ័ពដ៏ក្រក្រែរបស់ជប៉ុន នឹងត្រូវប្រើផងដែរ សម្រាប់អភិវឌ្ឍ មីស៊ីល Hypersonic ដែលលឿនជាង សំឡេង 5 ដង ហើយជប៉ុនគ្រោងនឹងសាងសង់ ឃ្លាំង ស្តុកទុក មីស៊ីល ចំនួន 130 កន្លែង ផ្សេង ទៀត បន្ថែមទៀត សំទោស នៅលើ ទឹកដី ជប៉ុន ចំណុចសំខាន់ទី 3 នៃការកែប្រែ យុទ្ធសាស្ត្រ ការពារកងទ័ព ការពារជាតិ របស់ ជប៉ុន គឺការបង្កើន វត្តមាន ទ័ព នៅ តំបន់ ភាគ ខាង ត្បូង ជប៉ុន នៅតាមបណ្ដាកោះ ដែលស្ថិតទៅជិត កោះ តៃវ៉ាន់ ហើយនិងប្រទេសចិន ដែកគោក កងទ័ព ជប៉ុន ដែលមានបំពាក់ដោយ មីស៊ីល បាលីស្ទិក នឹងត្រូវបង្កើន ចំនួន ពី 2000 ទៅ 3000 នាក់ នៅ កោះ អូគីណាវ៉ា ហើយនិងនៅតាម ជ្រោយ កោះ ភាគ និរតី របស់ ជប៉ុន ចំណុចកែប្រែ ចុងក្រោយ សុចនិត គឺ ជប៉ុន នឹងប្រ មូលផ្ដុំកងកម្លាំងកងទ័ពអាកាស កងទ័ពជើងគោក ហើយនិងកងទ័ពជើងទឹក ឲ្យមកស្ថិតនៅរួមគ្នា នៅក្រោមការបញ្ជាតែមួយ របស់សេនាធិការដ្ឋាន ជប៉ុន គោលដៅគឺដើម្បីអាចឆ្លើយតប រហ័ស នៅក្នុងស្ថានភាពអាសន្ន នៅក្នុងនៃនេះដែរ សុចនិត រដ្ឋាភិបាល ជប៉ុន គ្រោងផងដែរ នឹងប្រើកំពង់ផែ ហើយនិងពលលាន យន្តហោះ ស៊ីវិល សម្រាប់ កងទ័ពជប៉ុន នៅក្នុងករណីចាំបាច់ បើទោះបីជានៅក្នុងកលៈទេសៈ ដែលប្រទេសមិនជួបសង្គ្រាមក្តី សុចនិត តែការផ្លាស់ប្តូរយុទ្ធសាស្ត្រការពារជាតិតាមរយៈការបាញ់មីស៊ីលសម្ដៅលើទឹកដីប្រទេសយ៉ាងដូចនេះតើរដ្ឋាភិបាលជប៉ុនមិនមែនកំពុងតែដើរផ្ទុយពីរដ្ឋធម្មនុញ្ញសន្តិនិយមរបស់ខ្លួនទេឬក៏យ៉ាងណាបុផា ចាស់សុចនិតរដ្ឋធម្មនុញ្ញសន្តិនិយមរបស់ជប៉ុនបានកំណត់ថាជប៉ុនគ្មានកងទ័ពស្វ័យការពារពោលគឺមានសមត្ថភាពត្រឹមតែការពារខ្លួននៅពេលដែលមានការវាយប្រហារមុនមកលើខ្លួនតែប៉ុណ្ណោះកន្លងមកយុទ្ធសាស្ត្រវាយប្រហារតបនេះត្រូវបានគេវាយតម្លៃហើយនឹងរិះគន់ថាមានគោលដៅវាយប្រហារជាមុនទៅលើប្រទេសដទៃដែលផ្ទុយប្រឆាំងនឹងរដ្ឋធម្មនុញ្ញសន្តិនិយមរបស់ជប៉ុនក៏ប៉ុន្តែរដ្ឋាភិបាលជប៉ុនសុចនិតដឹកនា
ដោយជាមីស៊ីលរបស់កូរ៉េខាងជើងហើយនឹងការពង្រឹងកម្លាំងយោធារបស់ប្រទេសចិនគឺថាយុទ្ធសាស្ត្រការពារខ្លួនរបស់ជប៉ុននឹងលែងមានប្រសិទ្ធភាពតទៅទៀតហើយដើម្បីការពារខ្លួនជប៉ុនគឺចាំបាច់ត្រូវតែប្រើយុទ្ធសាស្ត្រវាយប្រហារតបវិញពោលគឺត្រូវមានសមត្ថភាពវាយប្រហារទៅដល់ទីតាំងបាញ់ចេញមីស៊ីលរបស់សត្រូវតែម្ដងជប៉ុនចាំបាច់ត្រូវធ្វើទំនើបកម្មកងទ័ពនេះដើម្បីកាត់បន្ថយវិសមភាពកម្លាំងយោធារវាងជប៉ុ
ដែលបានបង្កឡើងដោយសង្គ្រាមឈ្លានពានអ៊ុយក្រែនពីសហរដ្ឋអាមេរិកហើយនឹងការគំរាមកំហែងប្រើកម្លាំងយោធារបស់ចិនដើម្បីវាយកកោះតៃវ៉ាន់នោះសុចនិតដែលស្ថិតនៅជាប់ជប៉ុនផ្ទាល់គឺថាបានធ្វើឲ្យជប៉ុននេះសម្រេចត្រូវតែសាររើវិស័យការពារជាតិរបស់ខ្លួន នៅក្នុងឯកសារស្តីពីយុទ្ធសាស្ត្រសន្តិសុខជាតិដែលរដ្ឋាភិបាលរបស់លោកគីស៊ីដាទៀតបានអនុវត្តនៅថ្ងៃសុក្រនេះសុចនិតជប៉ុនគឺបានប្រើភាសាខ្លាំងៗផងដែរចាត់ទុកថាចិននឹងជាការប្រឈមខ្លាំងសម្រាប់សន្តិសុខជាតិជប៉ុននៅសុចនិតចិនដែលជប៉ុនចង្អុលចោលប្រកាសថាជាដើមហេតុធ្វើឲ្យជប៉ុនត្រូវបង្កើនសមត្ថភាពកងទ័ពនោះមានប្រតិកម្មយ៉ាងណាទៅវិញបុប្ផា ចាសសុចនិតចិនតាមរយៈអ្នកនាំពាក្យរបស់ក្រសួងការបរទេសបានប្រតិកម្មប្រឆាំងភ្លាមទៅនឹងការសាររើគោលនយោបាយការពារជាតិរបស់ជប៉ុនសម្រាប់ភាគីចិនជប៉ុនគឺកំពុងតែដើរងាកចេញពីផ្លូវសន្តិភាពនិយមលែងផ្ដោតតម្លៃទៅដល់ទំនាក់ទំនងទ្វេភាគីជាមួយនឹងប្រទេសចិននៅចំពោះមុខជប៉ុនដែលចង់ពង្រឹងសមត្ថភាពកងទ័ពតាមរយៈការបង្កើនថវិកាការពារជាតិយ៉ាងដូចនេះសុចនិតពេលកាន់គឺតែងតែប្រមានពីការវិលត្រឡប់នៃនយោបាយវៀតទីនិយមរបស
ចាសសុជនិតដើម្បីដើរសរុបជាមួយនឹងគោលនយោបាយរបស់អូតង់ដែលចង់ឲ្យប្រទេសសមាជិកបង្កើនកញ្ចប់ថវិកាកងទ័ពឲ្យដល់ 2%បើប្រៀបធៀបទៅនឹងកញ្ចប់ថវិកាការពារជិតសម្រាប់រយៈពេល5ឆ្នាំកន្លងទៅជាការពិតបៃរយពាន់លានដុល្លារសម្រាប់វិស័យកងទ័ពតែមួយមុខគឺច្រើនសម្បំណាស់ដែលធ្វើឲ្យជប៉ុននឹងស្ថិតនៅចំណាត់ថ្នាក់ទី3នៅក្នុងពិភពលោកនៅក្រោយអាមេរិកហើយនឹងចិននៅក្នុងនាមប្រទេសដែលចំណាយច្រើនទៅលើវិស
គឺមានតម្លៃស្មើទៅនឹង1%នៃថវិកាជាតិសរុបរបស់រដ្ឋាភិបាលជប៉ុនដើម្បីបានថវិការាប់ម៉ឺនលានដុល្លារសម្រាប់គ្រប់គ្រងវិស័យកងទ័ពយ៉ាងដូច្នេះសុចនិតរដ្ឋាភិបាលជប៉ុនគឺអាចនឹងបង្កើនពន្ធជាពិសេសពន្ធទៅលើបារីបង្កើនការលក់មូលបត្ររបស់ម្នុលឬក៏កាត់បន្ថយការចំណាយទៅលើវិស័យដទៃទៀត បើតាមកាសែតនៅក្នុងស្រុកជប៉ុនគឺថាគណៈបកកណ្ដាលអំណាចរបស់លោកយូរ៉ាម៉ន្ត្រីគីស៊ីដាកំពុងតែពិចារណាទៅលើចំណុចខាងលើនេះសេចក្ដីនេះដើម្បីបំពេញកិច្ចការកងទ័ពជាតិជប៉ុនសេចក្ដីនេះជាសូមអរគុណច្រើនបុផាសម្រាប់បណ្ដាគុំនាយកថ្ងៃសុក្រទី16ខែធ្នូនេះ